ចាសសូមគោរពជម្រាបសួរពុកម៉ែបងប្អូននិងប្រិយមិត្តទាំងអស់ជាទីគោរពចាសគណៈនេះផងដែរនាងខ្ញុំមានព័ត៌មានថ្មីទៀតហើយចាដែលមានចំណងជើងថាឈិនមនីនាតទំលាយពីរឿងរ៉ាវលំបាកជាច្រើនដែលខ្លួនធ្លាប់ជួបកន្លងមករហូតដល់អាយុ19ឆ្នាំនេះ ជាកែប៉ុណ្ណេះជឿជាក់ថាប្រិយមិត្តបានជ្រាបរួចមកហើយពីតារាស្រីវ័យក្មេងកញ្ញាឈិនមនីនាតដែលត្រូវកូនស្រីបង្កើតអតីតតារាចម្រៀងឈិនកុសលនិងជាក្មួយស្រីរបស់តារាចម្រៀងឈិនច័ន្ទសុធិរីនោះបានបោះពួយចូលក្នុងវិស័យសិល្បៈយ៉ាងពេញទំហឹងបន្ទាប់ពីបានសាងកេរ្តិ៍ឈ្មោះល្បីល្បាញតាមរយៈរឿងភាគខ្មែរដំបងនៅលើកញ្ចក់ទូរទស្សន៍ហងមាស កាលពីប្រហែលឆ្នាំមុននេះជាស្ដែងត្រឹមវ័យ19ឆ្នាំតារាស្រីដែលមានឈាមជ័រជាអ្នកសិល្បៈទាំងឪពុកនិងម្ដាយមីងរូបនេះបានកាន់តំណែងជាតួឯកស្រីជាច្រើនក្នុងខ្សែភាពយន្តភាគតាមស្ថានីយ៍ទូរទស្សន៍នានាលើពីនោះឈិនមនីនាតក៏មានទេពកោសល្យច្រៀងផងដែរដោយឡែកបើក្រឡេកទៅមើល ជីវិតឯកជនរបស់តារាស្រីវ័យក្មេងរូបនេះហាក់មានមហាជនជាច្រើននៅមិនទាន់បានដឹងនៅឡើយថាឈិនមនីនាតទោះបីមានវ័យមិនដល់20ឆ្នាំមែនប៉ុន្តែនាងបានជួបនៅការតស៊ូក្នុងជីវិតយ៉ាងច្រើនក្នុងនាមជាកូនស្រីច្បងនិងជាអ្នកទំនុកបម្រុងគ្រួសារដោយឡែកកាលពីពេលថ្មីៗនេះ តាមរយៈកិច្ចសម្ភារក្នុងកម្មវិធីសាច់និងស្នេហានិយាយបង្ហាញឈិនមនីនាតបានរៀបរាប់នៅការតស៊ូរបស់នាងតាំងពីនៅក្មេងពលគឺចាប់តាំងពីអាយុ16ឆ្នាំគឺនាងបានខ្លាចជាបុគ្គលមើលថែទទួលបន្ទុកក្នុងគ្រួសារក៏ប្រកាសនោះលោកឪពុករកចំណូលមិនបានក្នុងវិស័យសិល្បៈរីឯម្ដាយមានកូនតូចម្នាក់ទៀត ឈិនមនីនាតបានបន្ថែមថាជីវិតរបស់នាងខុសប្លែកពីយុវវ័យមួយចំនួនដែលមានអាយុប្រហែលនាងក៏ព្រោះតែនាងមិនអាចយកពេលរីករាយសម្រាប់ខ្លួនឯងបានទេពេលនេះនាងត្រូវខិតខំធ្វើការកិត្តយ៉ាងណារកប្រាក់ដើម្បីគ្រួសារក៏ព្រោះតែនាងមិនចង់ឲ្យឪពុកម្ដាយលំបាក បន្ថែមពីនោះស្ថិតនៅក្នុងលំដាប់តារាស្រីវ័យក្មេងនាពេលបច្ចុប្បន្នដែលតែងតែធ្វើឲ្យអ្នកគាំទ្ររីករាយនៅការសម្ដែងរបស់នាងប៉ុន្តែបើក្រឡេកមកមើលនៅជីវិតក្រៅឆាកឈិនមនីនាតបានបន្ថែមថាពេលខ្លះនាងមានអារម្មណ៍ថារងសម្ពាធខ្លាំងក៏ព្រោះការព្យាយាមពេក ហើយពេលខ្លះនាងមានអារម្មណ៍ថាឯកាបំផុតក៏ព្រោះតែនាងរឹងមាំពេកហើយចាចាហើយអត្ថបទព័ត៌មានដែលនាងខ្ញុំជម្រាបជូនខាងលើនេះចាគឺមានតែប៉ុណ្ណឹងចាហើយក៏សូមអរគុណដល់ពុកម៉ែបងប្អូននិងប្រិយមិត្តទាំងអស់ចាដែលតែងតែតាមដាននិងគាំទ្រនៅឆានែលរបស់នាងខ្ញុំជារៀងរហូតមក ចាស់ហើយបងប្អូនកុំភ្លេចជួយចុច Subscribe និងរូបកណ្ដឹងម្នាក់មួយផងដើម្បីទទួលបានព័ត៌មានថ្មីៗជាបន្តទៀតចាសសូមអរគុណសូមជម្រាបលា